អូខេជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ហ្នឹងហើយអឺថ្ងៃនេះគឺខ្ញុំមានរឿងមួយដែលប្រាប់បងប្អូនទាំងអស់ដែលបានចូលមើលអឺ Mobile Legend អឺទិញដបូ Mobile Legend របស់ខ្ញុំណាវីដេអូហ្នឹងណាហ្នឹងហើយបងប្អូនណាវីដេអូនេះវីដេអូមួយនេះជម្រាបបងប្អូនណាហ្នឹងហើយអឺដែលគាត់តែងតែធ្វើខុសយ៉ាងទៅនឹងហេតុសូមអរគុណគាត់ដែរដែលគាត់បានតែញ៉ាំខ្ញុំអញ្ចឹងណាហ្នឹងហើយស្អីពាក្យថារបៀបអឺទិញបូម៉ូបាលអញ្ចឹងហ្នឹងណាស្អីពាក្យណាមកខាងលើរបស់ខ្ញុំគឺមុនគេតែម្ដងណាហ្នឹងហើយហ្នឹងហើយដែលក្រៅប្រព័ន្ធណាមានក្នុងប្រព័ន្ធទេមានលុយដូរទេគឺលុយដែលយើងបញ្ចូលមើលតើតុងជាតិនេះកម្ពុជានៅមិនសារទេតោណាតែញ៉ៃលើទេថ្ងៃនេះយើងដាក់អ៊ីមែលចូលកបាមកគេមិនយកបានណ៎ថ្ងៃនេះណាអូខេតែញ៉ៃអ្វីដែលខ្ញុំចង់ប្រាប់បងប្អូនមានន័យថាម៉េចមានន័យថាអឺបងប្អូនមួយចំនួនគាត់ធ្វើការតែងតែងទៅតាមលេខហ្នឹងណាបងប្អូនណាហ្នឹងហើយបើស្រាប់តែគាត់អឺយកទូលេខទូរស័ព្ទខ្ញុំមកដាក់អញ្ចឹងទោះបីជាបងប្អូនមើលហើយបងយកបងប្អូនយកលេខទូរស័ព្ទខ្ញុំទៅដាក់យ៉ាងណាទោះបីជាតែងតែងទៅវាផ្ញើសារមកអញ្ចឹងមិនមែនតែផ្ញើសារបងប្អូនទេវាផ្ញើសារមកឲ្យខ្ញុំហ្នឹងចំនួនលេខ3ខ្ទង់តែម្ដងបងប្អូនគាត់ធ្វើតេស្តឬក៏ធ្វើបែបណាទេខ្ញុំអត់ដឹងទេណាហ្នឹងហើយគាត់គេនឹងក្រុមហ៊ុនហ្នឹងគឺផ្ញើសារមកខ្ញុំ3លេខ3ខ្ទង់ហ្នឹងខ្ញុំចង់បញ្ជាក់បងប្អូនថាបងប្អូនចូលនៅក្នុង website ហ្នឹងបងប្អូនគួរតែណា codasop.com cambodia ហ្នឹងទិញដបមបាល់ចឹងតាមរយៈ smart ហ្នឹងបងប្អូនចូលទៅធ្វើការវាយទៅដាក់លេខទូរស័ព្ទបងប្អូនហើយកន្លែង email ដាក់កបានមិនដាក់កបានហ្នឹងអញ្ចឹងមែនថានៅពេលដែលធ្វើការទិញដាក់លេខមកហើយចំនួនចំនួនទូរស័ព្ទចំនួននៅក្រៅចំនួនទឹកលុយនៅក្នុងលេខហ្នឹងណាចំនួនទឹកលុយនៅក្នុងលេខហ្នឹងធ្វើឲ្យមកគ្រប់ពី1ដុល្លារ2ដុល្លារ3ដុល្លារទៅហើយចង់បញ្ជាក់ថាលុយខ្មែរគឺมันអាចទិញបានទេលុយការលុយខ្មែរណាมันអាចទិញបានទេហ្នឹងហើយតែលេខទៅតែគាត់វិញអត់ទេដល់ចំណុចនេះខ្ញុំជិះមកក្រៅហ្គេមហ្នឹងបាទអាហើយពាក្យថាកូដាសបបាទកូដាសបកម្ពុជាមកបាទឥឡូវនឹងវាអាប់ដេតច្រើនហ្នឹងហើយចាំមកផងជ្រើសរើសមកបាទចឹងលើនេះបាទ
បាទបងប្អូនដាក់នេះមកថ្ងៃនេះចឹងណាហ្នឹងហើយកន្លែងហ្នឹងណាហ្នឹងហើយដល់ពេលដល់ត្រង់ចំណុចនេះគាត់លេងដាក់ ID របស់ខ្ញុំណា ID game របស់ខ្ញុំជាស្រាប់បងប្អូនចាំតិចហ្នឹងគាត់ដាក់ ID game របស់ខ្ញុំនេះហើយស្រាប់តែគាត់ថ្ងៃមុននោះខ្ញុំបានចំនួន300ជាងត្បូងគាត់ដាក់ ID របស់ខ្ញុំគាត់មើលវីដេអូហ្នឹងហើយគាត់ដាក់ ID របស់ខ្ញុំចូលហើយID ហ្នឹងអាលេខ4ខ្ទង់របស់ game របស់ខ្ញុំហ្នឹងគាត់ដាក់ចូលទាំងអស់បន្ទាប់មកគាត់ដាក់លេខរបស់គាត់គាត់មិនដាក់ID របស់គាត់ទេគាត់ដាក់ ID របស់ខ្ញុំតែលេខទូរស័ព្ទគាត់គាត់ទិញមកចូលនៅក្នុងហ្គេមរបស់ខ្ញុំបណ្ដោយខ្ញុំបានត្បូង300ត្បូងជាងបើគិតជាលុយប្រហែលជា5ដុល្លារហ្នឹងហើយប្រហែលជាលុយដោយសាររបស់ខ្ញុំមានត្បូងខ្លះដែរអញ្ចឹងប្រហែលជាបាន300ជាងអញ្ចឹងមានតែថាប្រហែលជា5ដុល្លារឬក៏6ដុល្លារគាត់ទិញឲ្យខ្ញុំហ្នឹងណាហ្នឹងហើយអញ្ចឹងបងប្អូនខាតដែរគេបងប្អូនខាតហើយខ្ញុំមិនដឹងបងប្អូនមួយណាទិញឲ្យខ្ញុំខ្ញុំមិនដឹងទេខ្ញុំមិនដឹងថាបងប្អូនណាទិញឲ្យខ្ញុំទេគឺវាលោតចូលអូតូហើយហ្នឹងត្រង់ចំណុចនឹងមួយបងប្អូនធ្វើយ៉ាងម៉េចដាក់លេខ ID គេមកបងប្អូនទៅហ្នឹងហើយអញ្ចឹងបងប្អូនត្រូវការទិញ1ដុល្លារណា2ដុល្លារ5ដុល្លារអីណា250 270នេះ5ដុល្លារណាហើយសេរីលឺស្មាតមកណាតើមកអ៊ីមែលនេះដាក់ក្បាលមិនដាក់ក្បាលណាដាក់ក្បាលមិនដាក់ក្បាលតើមកធ្វើការទិញតែម្ដងណាចឹងគេដែរ user id គឺមិនត្រឹមត្រូវដូច correct format short b ទម្រង់ត្រឹមត្រូវទៅគួរតែនេះអេទម្រង់គេអញ្ចឹងមកថាបែបម៉េចគេថាខាងលើនេះយើងមិនបានដាក់ណែយើងមិនបានដាក់អញ្ចឹងយើងដាក់មកណែឧទាហរណ៍ id របស់ខ្ញុំហ្នឹង13ណែ65 2 73ណែហេប៉ណ្ណឹងមកតោះមកយើងចូលមើលហ្គេមមកយើងទៀតអោទុយខ្ញុំអត់ចាំគឺ31 42បាទ31 42ជាស្រាប់គាត់ណានឹងឲ្យយូរបន្តិចនេះ31 42តោះប៉ណ្ណឹងមកបងប្អូនហេហើយធ្វើការអូខេទៅវីនឹងលោតមកនេះហេឈ្មោះខ្ញុំថាអ្នក ID មានប៉ិច5ដុល្លារបញ្ជាក់ណាបញ្ជាក់យកព័មនៅទៅកាន់នៃការបងប្រាក់បរោះចំណុចនេះគាត់ដាក់ID របស់គាត់ត្រឹមត្រូវហើយត្រឹមត្រូវមកស្រាច់អស់ហើយហើយគាត់ខ្ចី Gmail ខ្ញុំមកដាក់បន្ទាប់មកកន្លែងនេះគាត់ដាក់លេខទូរស័ព្ទគាត់ហ្នឹងហើយគាត់ដាក់លេខទូរស័ព្ទគាត់អញ្ចឹងគាត់ដាក់ត្រូវប៉ុបទិញប្រើផ្ញើលេខកូដមកគាត់ដាក់បំពេញលក្ខខណ្ឌចូលបងខ្ញុំបានខ្ញុំបាន300ដងចូលជា6ឡាម7ឡាហ្នឹងហើយថ្ងៃនោះអរគុណគាត់ដែរហ្នឹងហើយតែខ្ញុំចង់ប្រាប់បងប្អូនឲ្យច្បាស់ថាបងប្អូនបំពេញ ID របស់បងប្អូនត្រឹមត្រូវទៅណានៃត្រង់លេខនេះកំណត់លេខខ្ញុំបងប្អូនដាក់លេខទូរស័ព្ទបងប្អូនទៅណាលេខទូរស័ព្ទបងប្អូនទៅវិញនឹងផ្ញើចូលទូរស័ព្ទបងប្អូនណាមានអ្នកខ្លះទេដាក់លេខខ្ញុំឲ្យគាត់សួរថាមិនក៏មិនផ្ញើសារទៅបើផ្ញើសារបងប្អូនផ្ញើសារមកខ្ញុំណាអញ្ចឹងវាឆាតសារមកខ្ញុំហ្នឹងណា
ហើយអ៊ីមែលបងប្អូនត្រូវការផ្សេងរបស់ខ្ញុំប្រើកាលាទៅបើមិនដាក់ទេមិនបាច់ដាក់អ៊ីមែលនឹងក៏បានតែមិនដាក់អ៊ីមែលក៏បានដែរហើយហ្នឹងបងប្អូនហ្នឹងហើយហើយបងប្អូនបញ្ចូលលេខទូរស័ព្ទមកបើសិនជាមានវានឹងប្រាប់ថាមានលុយបើសិនក្នុងទូរស័ព្ទបងប្អូនមានលុយណាណាមានលុយចាប់ពី1ដុល្លារឬក៏ត្រូវកំណត់នៃ5ដុល្លារដែលយើងក្រីខាងលើហ្នឹងគប់ចំនួនមកគេគេផ្ញើលេខកូដមកណាផ្ញើលេខកូដមកឥឡូវលុយវិញអត់មានលុយទេតែខ្ញុំដាក់15ដុល្លារនេះ5ដុល្លារលើហើយចំនួន5ដុល្លារតែលុយទូរស័ព្ទខ្ញុំអត់មានលុយទេណាខ្ញុំអត់មានលុយទេអញ្ចឹងបើសិនជាចង់បញ្ជាក់ម្ដងទៀតថាបងប្អូនណា ID បងប្អូនមកត្រឹមត្រូវចេញឈ្មោះបងប្អូនហើយថាតៅហើយមកដល់នេះបងប្អូនដាក់លេខទូរស័ព្ទបងប្អូនណាដាក់លេខទូរស័ព្ទបងប្អូនកុំដាក់លេខខ្ញុំកាលណាដាក់លេខខ្ញុំវានឹងផ្ញើសារមកខ្ញុំហើយមិនផ្ញើសារបងប្អូនទេហើយផ្ញើសារមកខ្ញុំខ្ញុំក៏អត់មានលុយដែរទូរស័ព្ទខ្ញុំដាក់លុយទេឥឡូវខ្ញុំឧទាហរណ៍ខ្ញុំអត់មានលុយទេខ្ញុំដាក់លេខខ្ញុំចូលបន្តវានឹងផ្ញើសារ3ខ្ទង់មកណាវានឹងផ្ញើសារ3ខ្ទង់មកមកបងប្អូនណាហើយបងប្អូនហ្នឹងហើយដាក់លេខបាយបានវាផ្ញើមកវាផ្ញើមកវាផ្ញើមកខ្ញុំបានហ្នឹងដាក់លេខខ្ញុំនេះ774នេះ774នេះ774ហើយយល់ព្រមតើបើសិនជាមានលុយទិញបានតែបើអត់លុយគឺទិញអត់បានទេណាគឺទិញបានទេចាំបើចាហើយចាក់ទៀតមកប៉ុណ្ណាហើយខ្ញុំយកឧទាហរណ៍មួយទៀតខ្ញុំចុចយល់ព្រមតើផ្ញើសារបែបណាមកសូមអភ័យតើការទិញរបស់លោកអ្នកបរាជ័យក្នុងករណីរបស់លោកអ្នកมันមានទឹកប្រាក់គ្រប់គ្រាន់លោកអ្នកมันបានបង់ប្រាក់ទេសូមមេត្តាបញ្ចូលទឹកប្រាក់ហើយព្យាយាមដល់ទីតំណាក់ដំណង support @@godaplayment.com ដើម្បីជួយណាអញ្ចឹងមិនបាច់ជួយមិនបើលុយយើងអត់មានត្រឡប់ទៅកាន់ដំណរដើមវិញមកបើយើងអត់មានផងមិនចឹងបើយើងមានវិធីបាទបាទផ្ញើលេខកូដមកហើយសំខាន់ផ្ញើលេខកូដមកនេះអេបងប្អូនណឹងហើយអញ្ចឹងមកចាក់បងប្អូនត្រង់ចំណុចនេះមួយមកបងប្អូនចេះតែទិញខុសណាបាទអរគុណច្រើនសូមគោរពជំរាបលាបងប្អូនហើយបាយអរគុណ